លោកពេលមុនីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញដឹកនាំគណៈប្រតិភូទៅដល់កោះបាលីនៃប្រទេសឥណ្ឌូនេស៊ីប្រកបដោយសកសេរាន្តភាពសវាកុមព្រមឹកវលមកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard នៅវេលាម៉ោង6:40នាទីម៉ោងនៅកោះបាលីល្ងាចថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022នេះ សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាបានធ្វើដំណើរទៅដល់កោះបាលីនៃប្រទេសឥណ្ឌូនេស៊ីប្រកបដោយសក្ដានុវត្តភាពហើយដើម្បីអញ្ជើញចូលរួមក្នុងកិច្ចប្រជុំកម្ពុជា G20 ដំណើរអញ្ជើញដល់របបសម្ដេចដីជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូជាន់ខ្ពស់នៅកម្ពុជាត្រូវបានទទួលការធ្វើគៀវរិយកិច្ចសវាកុំយ៉ាងកាក់ក្តៅជាទីបំផុតពីសំណាក់មន្ត្រីជាន់ខ្ពស់នៃប្រធានឥណ្ឌូនេស៊ីឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រធានឥណ្ឌូនេស៊ីនិងមន្ត្រីសំខាន់ៗជាច្រើនផ្សេងទៀតហើយយោងតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសនិងសហប្រនតែបត្តិការអន្តរជាតិបានឲ្យដឹងថា សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញទៅចូលរួមកិច្ចប្រជុំកម្ពូល G20 នៅកោះបាលីនៃប្រទេសឥណ្ឌូនេស៊ីនិងចូលរួមកិច្ចសន្តិនិកក្រៅផ្លូវការរបស់មេដឹកនាំអេប៉ិញនៅទីក្រុងបាងកកប្រទេសថៃបន្ទាប់ពីបញ្ចប់កិច្ចប្រជុំកម្ពូលអាស៊ានឆ្នាំ2022ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ ក្រសួងការបរទេសបានចេញតិថាកិច្ចប្រជុំកំពូល G20 នៅប្រទេសបាននៅនឹងប្រព្រឹត្តទៅនៅថ្ងៃទី14បាទសំទោ15 16ខែវិច្ឆិកាឆ្នាំ2022នៅកោះបាលីប្រទេសឥណ្ឌូនេស៊ីបន្តមកសម្ដេចដេជោក្នុងឋានៈជាភញវរបស់ប្រធានកិច្ចប្រជុំកំពូលនិងអញ្ជើញចូលរួមក្នុងកិច្ចសន្តានាក្រៅផ្លូវការរបស់ថ្នាក់ដឹកនាំអេប៉ិចជាមួយភញវ នៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2022នៅទីក្រុងបាងកកតបតាមការអញ្ជើញរបស់ឯកឧត្តមប្រាជយតច័ន្ទអោចារនយោបាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃអញ្ជើញប្រិយមិត្តអោកគ្រីឥឡូវនេះសម្ដេចទៅដល់កោះបាលីហើយហើយស្រាប់តែមានព័ត៌មាន update ថ្មីមួយបាទតាកតូនទៅនឹងសម្ដេចតេជោនិងគណៈប្រតិភូទាំងអស់នឹងត្រឡប់មកកម្ពុជាវិញ នៅល្ងាចនេះតែម្ដងក្រោយពេលផ្ទុះឃើញជំងឺកូវីដ -19 សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប៉ះកូវីដ -19 នៅប្រទេសឥណ្ឌូនេស៊ីសម្ដេចបញ្ជាក់ថានឹងអញ្ជើញអវលមកកម្ពុជាវិញនៅល្ងាចនេះជាមួយគណៈប្រតិភូផ្នែកទាំងអស់តាមរយៈភ្នាក់ងាររបស់សម្ដេចតេជោនៅព្រឹកនេះបានសរសេថាបងប្អូនជនរួមជាតិជាទីគោរពស្រឡាញ់ ពេលនេះខ្ញុំតែសិឃើញអវិជ្ជមានជំងឺ Covid-19 មុនចេញពីកម្ពុជាខ្ញុំធ្វើតេស្តរាល់ថ្ងៃពិសេសមុនពេលចេញដំណើរមកខ្ញុំធ្វើតេស្តរហាមមុនឡើងយន្តហោះតែពុំមានឃើញអវិជ្ជមានឡើយខ្ញុំមិនច្បាស់ថាមេរោគនេះមកនៅជាមួយខ្លួនខ្ញុំចាប់តាំងពីពេលណាមកនោះឡើយតែអវ័យដែលច្បាស់ ពេលមកដល់ប៉េតឥណ្ឌូនេស៊ីយកសំណាក់ពេលល្ងាចគូប្រឹកឡើងបញ្ជាក់ថាវិជំនាមកូវីដ19ដែលយើងត្រូវតែទៅទូស្គាល់បាទទោះជាក្នុងខ្លួនយើងมันមានอาการរចម្លាយក៏ដោយសំណេររបស់សំណាក់បានបញ្តតទៀតថាជាសំណាងមួយដែលយុបមិនដោយសារមកដល់យឺតខ្ញុំมันបានទៅជួបបាយល្ងាចជាមួយប្រមុខរដ្ឋ ប្រមុខរដ្ឋាភិបាលមួយចំនួនដែលរីកចម្រើនដល់ប្រធានាធិបតីបារាំងដើម្បីសวัสดิភាពសម្រាប់ប្រតិភូដែលចូលរួមប្រជុំខ្ញុំសូមសម្ដែងឲ្យប្រតិភូកម្ពុជាវិលត្រឡប់ទៅកម្ពុជាវិញទាំងអស់ឯតំណាងប្រតិភូអាស៊ានយើងកំពុងពិចារណាប្រគល់ជូនឥណ្ឌូនេស៊ីជាតំណាងតែម្ដងនេះគឺជាបន្ទမ်းរបស់សម្ដេចដេជ សម្ដេចនាយជួរបានគូសបញ្ជាក់ទៀតថាអវ័យដែលអខានគឺជំនុបបានក្រងຕົកជាមួយប្រធានទេពបតីចិននិងប្រធានទេពបតីបារាំងដែលក្រងជួបគ្នានៅបាងកកប្រទេសថៃនាពេលប្រជុំអេប៉ែងខ្ញុំក្រងត្រឡប់ទៅដល់កម្ពុជាវិញនៅល្ងាចថ្ងៃនេះជាមួយអាការៈធម្មតាដែលខ្ញុំនឹងបន្តធ្វើការធម្មតាលើកឡើងតែការទទួលភ្ញៀវបាទអញ្ចឹងប្រជាមតិទាំងអស់គ្នាអើយបាទសម្ដេច បាទវិជ្ជមាន COVID-19 នៅប្រិមត្តបាទវិជ្ជមានជំងឺ COVID-19 ដោយសារតែកិច្ចប្រជុំអាស៊ានណាមនុស្សចូលរួមច្រើនបាទសត្វតែប្រមូលថ្នាក់ដឹកនាំច្រើនបាទអញ្ចឹងសម្បីតែសំដេចក៏សំដេចលោកមិនដឹងថាមានជំងឺនឹងតាំងពីពេលណាដែរបាទមានជំងឺនឹងតាំងតែពីពេលណាដែរអញ្ចឹងតើត ोम តឹងអត្តបន្ទាប់បរមីននេះក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលា